បាទសួស្តីបងប្អូនទាំងគ្នាជួបជាមួយនឹងខ្ញុំបាទហេងរិស្ពិចអូខេអញ្ចឹងដូចតែបងប្អូនបានឃើញនៅលើ title របស់ video អញ្ចឹងថ្ងៃនេះគឺខ្ញុំមកនិយាយអំពីការបុកលុយ game PUBG ក៏ដូចជា game ផ្សេងៗទៀតប៉ុន្តែ video នេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹងតែការបុកជាមួយនឹង game PUBG ទេអូខេអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនឹងមកបុកលុយឲ្យប្រូអ្នកនេះគឺដែលគាត់ឲ្យខ្ញុំបុកឲ្យចំនួន19ដុល្លារអូខេអញ្ចឹងខ្ញុំនឹងបុកអញ្ចឹង19ដុល្លារបើយើងគិតទៅយើងអាចទិញបាន9ដុល្លារចុច99នេះ1អូខេហើយ4ដុល្លារចុច99 1បាន15ហើយអញ្ចឹងយើងត្រូវចុច1ដុល្លារនោះ4ដងទៀតអូខេអញ្ចឹងហ្នឹងហើយអញ្ចឹងយើងចាប់ផ្ដើមទិញហ្មងទៅយើងយក9ដុល្លារនេះបាទអញ្ចឹង9ដុល្លារនេះគឺបាន600ហើយបុកនឹង60 UC អូខេចុចទៅហើយ processing អូខេ successful អញ្ចឹងចូលហើយផ្លុចអញ្ចឹងអស់47,700ជាងវិកាត់កតុយយទៅវិកាត់កតុយហ្មងពីព្រួយគណនីខ្ញុំវាលុយខ្មែរពេលយើងទិញដុល្លារវាកាត់កតុយកាត់ទៅតាមហាងឆេងគេឥឡូវយើងចូល5ដុល្លារមួយទៀតទៅហើយផ្លុចអញ្ចឹងសម្រាប់អ៊ីមែលខ្ញុំបាំងហ្នឹងណាកុំអោយអ្នកទាំងអស់នេះឃើញព្រួយខ្លាចមានអ្នកអាចហែកចូលទៅព្រួយយកលុយខ្ញុំអស់អូខេបាន5ដុល្លារទៀតអញ្ចឹងយើងត្រូវចុច1ដុល្លារនោះ4ដងទៀតដើម្បីវាគ្រប់19ដុល្លារអញ្ចឹងយើងបាន985 UC ហើយមកឥឡូវយើងចុច1ដុល្លារទៀតចុច4ដងអូខេម្ដងអូខេអញ្ចឹងបើសិនជាបងប្អូនអរគ្នាចង់ដាក់លុយហ្គេមដែរបាទអាចតាក់ទងមកខ្ញុំអាចខ្ញុំជួយដាក់ឲ្យបានឬក៏តាក់ទងទៅបងបៃក៏បានដែរបងមុំបៃខ្មែរគាត់ក៏ទទួលដាក់លុយដែរតាមខ្ញុំដឹងអញ្ចឹងចាំខ្ញុំដាក់ link Facebook របស់គាត់ហើយនឹង Facebook ខ្ញុំហើយបើសិនជាអ្នកនរនេះចង់ឲ្យអ្នកណាជួយដាក់ឲ្យក៏បានមកខ្ញុំក៏បានទៅបៃក៏បានដែរគាត់ជួយដាក់ឲ្យបានដូចគ្នាហើយបើសិនជាអ្នកនរនេះចេះដាក់ខ្លួនឯងក៏ដាក់ខ្លួនឯងទៅហ្នឹងហើយអ្នកនរនេះឃើញខ្ញុំដាក់នេះគឺខ្ញុំដាក់ប្រើ Mastercard អញ្ចឹងពេលដែលប្រើ Mastercard ពេលដែលយើងដាក់វាអត់គិតសេវាទេអញ្ចឹងណាអញ្ចឹងបើអ្នកនរនេះខ្លះគាត់ដាក់ទៅតាម Smart Pay ឬស្អាគាត់អត់មាន Mastercard ចឹងដាក់នៅ Smart Pay គឺវាគិតសេវា 10% នៃលុយយើងទៅយើងដាក់10ដុល្លារវាគិត1ដុល្លារបាត់ហើយអញ្ចឹងអញ្ចឹងអ្នកនរនេះគួរតែបង្កើត Mastercard មួយទៅ Mastercard នេះខ្ញុំបង្កើតតាមរយៈ Wing ទេខ្ញុំប្រើ Wing Online Mastercard ហើយបើសិនជាអ្នកនរនេះមិនចង់ប្រើ Wing ទេប្រើទៅធនាគារដើម្បីឲ្យគេបង្កើតឲ្យក៏បានដែរតែបើប្រើ Wing ទៅវាស្រួលជាងនរណាក៏យើងអាចដាក់លុយបានវាស្រួលអញ្ចឹងណាហើយសម្រាប់ខ្ញុំមានទាំងអស់Mastercard នៅធនាគារក៏មាននៅ Wing ក៏មាន PayGo ក៏មានអីក៏មានដែរអញ្ចឹងយើងស្រួលប្រើអូខេអញ្ចឹងខ្ញុំដាក់ឲ្យគាត់បានហើយគឺ19ដុល្លារបាន1225 UC អូខេអញ្ចឹងអរគុណបងប្អូនអរគ្នាសម្រាប់ការទស្សនាវីដេអូមួយនេះហើយបើសិនជាអ្នកនរគ្នាចង់ដាក់លុយដែរអាចតាក់ទងមកខ្ញុំហើយនឹងបងបាយតាក់ទងមួយណាក៏បានដែរទៅគាត់ក៏បានខ្ញុំក៏បានអូខេចឹងអរគុណច្រើនបងប្អូនអរគុណសម្រាប់ការទស្សនាជួបជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយទៀតអរគុណបាទបាយ